ម៉ែម៉ែម៉ែ welcome back mobile ណែខានលេងឡើងមួយខែជាអត់លេងសើនេះអូយអើយនិយាយថាលេងខានខានលេងឡើងមួយខែជាជួយមើលអស់គ្នាបាទហើយគ្រាន់តែ welcome back mobile ភ្លាមហ្នឹងណាមានការលេង Bruno ព្រោះអីដោយសារតែគេទៅបញ្ចប់ World Cup ថ្មីថ្មីទេអញ្ចឹងចង់លេង Bruno អញ្ចឹងទៅដូចយើងក្នុងការប្រកួត World Cup អញ្ចឹងតែ World Cup នេះ World Cup វាយគ្នាតែកន្លែងនេះដែរមិនទាន់បាន World Cup អស់ចិត្តហងឡាប់ទៅវ៉ាវឥឡូវយីថា record ទៀតអត់ទាន់ហើយទៀតនេះមកឈរ record ម្នាក់ឯងឈួតចឹង តោះលឿនលឿនលឿនណាឆាប់ចាប់នេះមុខសញ្ញានៃម៉ា JR ហក់ទៅស្ទាវខ្លាំងណាស់ទាត់ពីបីបាល់ហ្នឹងអតេបាក់ក enemy ខ្ទេចអូឥឡូវធ្វើការកាត់មកដល់នាទីព្រឺព្រួចម្ដងមកនាទីព្រឺព្រួយរបស់ខ្ញុំហ្នឹងគឺថាវគ្គទាត់ប្របែកផ្ទះបាទនិយាយទៅខ្ញុំអត់នឹកឃើញខ្ញុំតាំងពីចូលហ្គេមមកខ្ញុំចុចអាកន្លែង record វីដេអូហ្នឹងហើយខ្ញុំចូលលេងដំបូងហ្គេមដំបូងហ្នឹងខ្ញុំចុចភ្លេចខ្ញុំភ្លេចចុចបើក record គ្រាន់ខ្ញុំចុចឲ្យមាននៅលើអេក្រង់ហើយតែខ្ញុំចុចអញនិយាយលេងចេញអស់លិញអូវាប្លែកថាយើងចុច record ហ្នឹងឲ្យវាមានលើអេក្រង់ហើយយើងអត់ទាន់ចុចហើយខ្ញុំលេងបានពាក់កណ្ដាលហ្គេមភ្លេចនឹកឃើញថាអូអូភ្លេច record បានចុច record ទៅណាយូរយូរទៅភ្លេចប្រូលអស់លីងមុននឹងបញ្ចូលសលេងខ្ញុំភ្លេច save ប្រូលហ៎ឥឡូវលេងមកដល់ចិត្តចប់បានបាន record នេះឥឡូវធ្វើការអត់មានអង្គយូរទេមេស្ថាគេហក់មកខ្ញុំធ្វើការដើរទីកទើកទេកទើហើយមានណាបាល់ខ្ញុំតតែឈឺឈឺដែរមកមានណាផាំងបកាច់មួយកាច់គ្នាខ្ញុំណាតែចុះថាអើយចេះរាល់ដងណាខ្ញុំ record វីដេអូហើយទុកចិត្តមួយខែបានខ្ញុំ record សលេងខ្ញុំចូលសលេងតែលើកនេះខ្ញុំ record ពេលយប់ហើយយប់ម្សិលហើយយប់ថ្ងៃហ្នឹងខ្ញុំចូលស្ទេបាយបាយអូច្រឡំបាយបាយបើយកភ្លេចថាអត់ចប់ណែឃើញទេហើយអ្នកគ្នាមិនបាច់ឆ្ងល់ទេពាក់កណ្ដាល season ទៀតអីមិនបាននៅតែរែងស្អីអីពេចនឹងដែរចឹងមកមកដល់ស្រែចងល់មួយខ្ញុំនេះបាច់ឆ្ងល់ទេថាពាក់កណ្ដាល season នេះតំតែរែងអ៊ីពេចដែរនេះមើលឲ្យទៅមួយ season ហ្នឹងរែងខ្ញុំលេងតែបាន5វគ្គទេហើយនេះមើលហើយនេះណាថ្ងៃហ្នឹងខ្ញុំលេង Bruno ហ្នឹងឃើញថ្ងៃទី10ខែ7ព្រោះហើយហ្គេមខ្ញុំលេង Gusion ហ្នឹងថ្ងៃទី18ខែ6វ៉ាយខ្ញុំខានលេង mobile រៀងមកជាងមួយខែសួរខ្ញុំទៅលេងគេ គឺ